បាទជម្រាបសួរប្រិយមិត្តទាំងអស់គ្នាបាទសុខសប្បាយទេថ្ងៃនេះមានព័ត៌មានទាក់ទងពីរឿង program Snap បាទនឹងជាដូចជា food stamp បាទសម្រាប់លុយទិញម្ហូបអាហារអញ្ចឹងចង់ចែកម្លែកនេះដោយសារបងប្អូនខ្មែរយើងនៅសហរដ្ឋអាមេរិកប្រហែល23%ដែលកំពុងទទួលថវិកាប្រយោជន៍ពី Snap program ហ្នឹងបាទអញ្ចឹងបងប្អូនកុំជឿពាក្យខ្ញុំបើចង់ដឹងស្ដាប់ខាងព័ត៌មានគេអ្នករាយការណ៍ហើយដល់មួយទៀតព័ត៌មាននេះជាអ្វីដែលខ្ញុំយកពី Freshly New មកដើម្បីសង្ខេបដើម្បីចម្រាញ់compress ដើម្បីខ្លី clear ខ្លឹមដើម្បីជួយបងប្អូនបើសិនបងប្អូនពេញចិត្តហើយទៅគិតទៅថាព័ត៌មាននេះមានប្រយោជន៍បាទសូមមេត្តា like comment និង share ផងណាបាទអញ្ចឹងឥឡូវស្ដាប់ខាងព័ត៌មានគេរាយរាប់ផ្លែណាបាទ Take a look at this chart, by the way. This is a chart, Tom, that shows food stamps by ethnicity. Yeah, who's on SNAP and what is their citizenship status? $7.8 billion on a monthly on SNAP. If illegals were removed from SNAP, the cost would reduce 70%. Oh, my God. Is what they're saying. Zoom in a little bit, Rob. Take a look at this. Okay, zoom a little bit. Percentage of U.S. households receiving SNAP benefits, food stamps by ethnicity. Afghan, 46%. Somalia, 42%. Iraqi, 35%. Dominican, 34%. Caribbean, 28%. Native, 27%. Puerto Rican, 27%. Cuban, 25%. Black, 25%. Arab, 24%. Cambodian, 23%. Haitian, Pacific Islander, Honduras. Armenians made it under 19%. Bangladesh, Moroccan, Mexican, 18%. But when you go all the way to the top, what do you notice? ច្រើនណាស់បងប្អូន23% នៅក្នុងសហរដ្ឋអាមេរិកបាទអានេះប៉ះពាល់ខ្លាំងបាទអញ្ចឹងអ្វីដែលគេផ្លាស់ប្ដូរពីរឿង program Snap នេះអញ្ចឹងចាប់ពីថ្ងៃទី1នេះថ្ងៃសៅរ៍នេះthe SNAP program is undergoing radical cuts that's never been seen before in years តែនេះជាលើកទី1ដែលគេនឹងកែប្រែ program នេះfrom November 1st forward, adult without dependent must prove with facts and official document that they are actively working or training if they want to keep their monthly food assistance. បាទអញ្ចឹងចាប់ពីថ្ងៃទី1ហ្នឹងទៅអ្នកណាដែលចង់បានលុយទិញម្ហូបហ្នឹងបាទត្រូវមានភស្តុតាងនិងមានឯកសារតាមច្បាប់បាទដើម្បីជាភស្តុតាងបើសិនជាចង់បានលុយfood stamp ហ្នឹងបាទអញ្ចឹងអ្នកថាអ្នកចំណោនមួយចំនួនដូចថាគេហៅ able body adult without dependent ABAWD អញ្ចឹងអ្នកពេញវ័យណាដែលអត់មានកូននៅក្រោមអាណាព្យាបាលរបស់គាត់មិនអាចបានលុយ snap នឹងយូរអង្វែងទេបាទអញ្ចឹងABAWD have been identified as a sector of population that should not have access to long-term SNAP assistance បាទអញ្ចឹងអ្នកថាអត់មានកូនអត់មានអ្នកអាណាព្យាបាលហើយទៅដៃមានជើងមានអាចធ្វើការបានត្រូវធ្វើការបានអញ្ចឹងចំពោះ ABAWD បាទនឹង adult able body adult នឹង is subject to time limit មានពេលវេលាខ្លីបើសិនគាត់អត់មានការងារធ្វើអីគាត់អាចទទួលប្រយោជន៍ពី program នេះបានពេលវេលាខ្លី if they do not meet a work requirement they can only receive benefit for a minimum of 3 months in 3 years ជាបើសិនគាត់អត់ទៅធ្វើការអត់មានបង្ហាញតែគាត់ព្យាយាមរកការងារធ្វើទេអញ្ចឹងយ៉ាងច្រើនផុតគេឲ្យតែ3ខែនៅក្នុង3ឆ្នាំណា3ឆ្នាំទៅ3ខែហើយទៅគេផ្លាស់ប្ដូរពីអាយុបាទ age new age limit ពីមុន64ឡើងលើទៅគេអត់ដេញទៅធ្វើការទេប៉ុន្តែឥឡូវគេដូរពី64ទៅ54ទៅ64វិញអញ្ចឹងបើសិនតែគាត់អាយុ64ឡើងលើអានឹងគេអត់ដេញគាត់ធ្វើការដឹងតែចាស់ជារីហើយអញ្ចឹងបើសិនពីមុនគេអត់ដេញទៅធ្វើការប៉ុន្តែចាប់ពីឥឡូវហ្នឹងទៅអ្នកណាអាយុពី55ដល់64must also meet the work requirement ត្រូវដល់រកការងារធ្វើ
as of November 1st, only parents with children under the age of 14 will be able to count them as dependent អញ្ចឹងចាប់ពីថ្ងៃនេះសៅរ៍នេះបាទថ្ងៃវិច្ឆិកាថ្ងៃទី1នេះពុកម្ដាយណាដែលមានកូនក្រោមអាយុ14បានទុកកូននឹងជាគេហៅនៅក្នុងអាណាព្យាបាលរបស់គាត់ពីមុន18អញ្ចឹងគេបញ្ចុះអាយុកូននឹងដល់14បាទអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅទោះបីអ្នកដូចថា veteran homeless people and former youth foster care who have been in public foster care program will no longer have automatic extension ចឹងពីមុនធម្មតាអ្នក homeless បាទអ្នកទីហ៊ានធ្លាប់ទៅបរាជាតិទៅមកវិញនេះថាបាក់ដៃបាក់ជើងដូចថាមានការ disability គេអូតូបាទអ្នកនៅកម្មាកព្រាឡើងឡាគេអូតូដូចថា renew ឲ្យប៉ុន្តែឥឡូវនេះมันអាច renew បាននេះបាទមានន័យថាมันអាច auto renew បានបាទ from now on almost everyone must meet the work requirement អញ្ចឹងគេអត់ខ្វល់ទេទោះបីអ្នកឯងអាយុ55ឡើងលើក៏ដោយយ៉ាងណាក៏ដោយត្រូវរកការងារធ្វើបាទនេះជាច្បាប់ថ្មីចាប់ពីថ្ងៃសៅរ៍នេះទៅថ្ងៃទី1ខែវិច្ឆិកានេះfind a job that require 80 hours of work per week. The government knows that it is very difficult to find a job in this labor market. This is why the requirement are quite reasonable. They only ask if you work a minimum of 80 hours per month. ធម្មតាគេតម្រូវឲ្យយើងធ្វើការ80ម៉ោងប៉ុន្តែរដ្ឋាភិបាលដឹងថាស្ថានភាពនេះពិបាករកការងារធ្វើអញ្ចឹងអ្វីដែលគេសម្រួលឲ្យថា80ម៉ោងក្នុងមួយខែបាទហើយទៅ if you really can't find a part-time job that meets this requirement the government also accept volunteer hour បាទនេះល្អបាទបើសិនរកការងារមិនបានអត់មានឡានទៅជិះទៅកន្លែងការងារអញ្ចឹងបើសិនណាបងប្អូនស្ម័គ្រចិត្តបាទធ្វើការឲ្យខាង non profit ហ្នឹងក៏គេទទួលជាម៉ោងនឹងដែរបាទម៉ោងនេះថា80ម៉ោងក្នុងមួយខែហ្នឹងណាអញ្ចឹងon the other hand participate in non-profit organization such as the food bank library the park is classified as volunteer community service community service hours are verifiable and count towards the total what is clear is that the government wants you to leave your home and interact with your community even if it is not a paid job អញ្ចឹងរដ្ឋាភិបាលគេធ្វើម៉េចកុំឲ្យយើងនៅផ្ទះមើល TV អត់បានការអញ្ចឹងយើងត្រូវចេញទៅរកការងារធ្វើបើសិនរកមិនបានទេបើសិនយើងអត់មានឡានយើងអាចជិះបឺសបាទមិនមកអីបើអត់មានការងារអាចស្ម័គ្រចិត្តជាមួយអង្គការឬជើញឡើងកន្លែងណាដែលគេទទួលស្គាល់ថាអាចទទួល community service hour បានណាបាទអញ្ចឹងសំខាន់ជាងគេឲ្យចេញពីផ្ទះដើម្បីទំនាក់ទំនងជាមួយអ្នកនៅក្នុងសង្គម Finally the government accept that you are enrolled in a SNAP employment or training program or any approved educational or training program. This includes college courses, technical certifications, skill development program. This course must also total 80 hours per month. But អញ្ចឹងបើសិនអត់ចង់ធ្វើការបើសិនរកការងារមិនបានហើយទៅឆ្ងាយពីកន្លែងអង្គការមិនអាចស្ម័គ្រចិត្តដើម្បីចាយពេលវេលាដល់នឹងបានអញ្ចឹងឲ្យទៅរៀនបាទរៀនយក credit មករៀនយកចំណេះជំនាញមកធ្វើមួយឲ្យរៀនបានក្នុងមួយខែ80ម៉ោងឲ្យគេនឹងគេនឹងឲ្យលុយ SNAP នឹងបាទអញ្ចឹងបងប្អូនបាទច្បាប់ផ្លាស់ប្ដូរបាទអញ្ចឹងយើងត្រូវប្រែប្រួលតាមតលៈទេសៈអញ្ចឹងចំពោះជាមរុទ្ធធនធានអង្គរបើសិនបងប្អូននៅក្បែរការិយាល័យបាទអាចមកស្ម័គ្រចិត្តមកជួយសង្គមដើម្បីទំនាក់ទំនងជាមួយសង្គមខ្មែរយើងនឹងអាចជួយសញ្ញា community service hour ជូនដើម្បីឲ្យបានគេហៅគ្រប់លក្ខខណ្ឌរបស់ SNAP program នឹងបាទដើម្បីបានលុយទិញ food stamp អីឡើងអញ្ចឹងបងប្អូនបើមានសំណួរអីបាទដាក់ចូលក្នុងប្រអប់ comment ឬទាក់ទងមក page ឬក៏ការិយាល័យមកយើងខ្ញុំនឹងទទួលនឹងរៀបចំសម្រួលជួយបងប្អូនបាន
យើងសូមអរគុណ